នេះគឺជាសកម្មភាពនៃស្កាវទ័រកុំសុ PC 210កំពុងធ្វើការកាយដីដាក់ឡានបាន5តោនមកចេញទៅ2គ្រឿងហើយកាយលឿនមែនតើកុំសុនេះបើគិតពីទំហំប៉ែលវិញមកគីបPC 210ដូចគ្នាប៉ុណ្ណឹងគ្នាកាយដីដាក់ឡានបានយើងមើលឡានពីរហ្នឹងវាណាចេញមុនកុំសុនេះសិតតែ020បាទ01920សេរីថ្មីឆ្នាំទំនើបសេរីទំនើបបាទសេរីទំនើបនោះចេញតអានេះចូល Super Truck តោលុយយាយឡានអានេះចេញទៅដែរពេញកាយដាក់អត់ពេញទៅបកមកក្រោយមកដឹកថែមទៀតណា
គោមសុនេះធ្វើការលឿនណាស់ហើយស៊ីប្រេងតិចវាសេរីឆ្នាំខ្ពស់ហើយវាចូលសេរីលក្ខណៈទំនើបដែរវាអញ្ចឹងវាមានកាមេរ៉ាខាងក្រោយវាមានប្រព័ន្ធ GPS សម្រាប់តាមសកម្មភាពការងារធ្វើទោះបីឡានអត់ទាន់មកដល់ក៏តកង់អត់ហ៊ានសម្រាកចិត្តនៅត្រុសត្រាយរហូត